ជំរាបសួរបងប្អូនទាំងអស់គ្នាពី Time School ចង់បង្ហាញអំពី plong ប្រព័ន្ធទឹកដែលគូសដល់កម្មវិធី AutoCAD បាទនេះគឺជា plong បណ្ដាញទឹកស្អុយនៅជាន់ទី1ដែលគេបានគូសប្រព័ន្ធទីយូដែលចេញពីបន្ទប់ទឹកខាងទី1នេះនិងបន្ទប់ទឹកទី2បាទអញ្ចឹងគេគូសប្រព័ន្ធទីយូនឹងមកដើម្បីងាយស្រួលដល់ការរត់ទីយូនៅការឋានដើម្បីគេយកទៅសាងសង់តាមការគូសរបស់យើងបាទអញ្ចឹងការគូសទីយូនេះមកគេបានទម្លាក់ទៅជាន់ផ្ទាល់ដីជាងចូលមកមើលប្លង់មួយទៀតបាទអញ្ចឹងប្លង់នេះគឺជាប្លង់ប្រព័ន្ធទឹកស្អាតជាន់ទី1ដូចគ្នាបាទអញ្ចឹងដោយសារប្រព័ន្ធទឹកស្អាតប្រព័ន្ធទីយូវាគឺគេរត់នៅក្នុងជញ្ជាំងឥដ្ឋបាទអញ្ចឹងគេប្រកបនៅក្នុងជញ្ជាំងឥដ្ឋដើម្បីយើងក៏ឲ្យឃើញប្រព័ន្ធទីយូហ្នឹងបាទអញ្ចឹងវាមានគូសប្រព័ន្ធហ្នឹងទៅតាមទីតាំងនីមួយៗដូចជាបន្ទប់ទឹកហ្នឹងវាមានឡាបូមានបង្គន់មានបាសជប់ហើយហ្នឹងទឹកផ្កាឈូកជាដើមបាទអញ្ចឹងគេគូសអញ្ចឹងមកដល់ពេលការគេយកទៅសាងសង់ឬការឋានគេរត់ទៅតាមការគូសរបស់យើងបាទអញ្ចឹងក្នុងកម្មវិធី AutoCAD នេះវាមានសមត្ថភាពគូសទៅលើប្រព័ន្ធទឹកផងដែរបាទអញ្ចឹងខ្ញុំសូមបញ្ចប់ក្នុងការបង្ហាញឬប្លង់ប្រព័ន្ធទឹកតែប៉ុណ្្នឹងសិនសូមអរគុណបាទសួស្តីអ្នកនរអស់គ្នាថ្ងៃនេះពីសាលា Ecamp School មានខុសមួយដែលខ្ញុំត្រូវនឹងនិយាយថាTraftsman បាទអ្នកគូប្លង់អញ្ចឹងនៅក្នុងខុសនេះគឺយើងរៀនអំពីរបៀបគូប្លង់ structure មានន័យថាតាំងពីរបៀបបង្កើត layer អីផ្សេងៗរហូតដល់ print ប្លង់ចេញគេហៅថា professional នៅក្នុងការគូប្លង់ផ្នែកខាង structure អញ្ចឹងយើងប្រើតាមកម្មវិធី ASD មានន័យថា AutoCAD Structural Detailing អ្នកខ្លះគាត់ថាអេអត់ទេ AutoCAD Structural Detailing នឹងគឺអត់សូវល្អដូច Advanced Concrete ឬក៏គាត់អាច compare ទៅជាមួយនឹង Revit ទៀតអញ្ចឹងមានន័យថាខ្ញុំឲ្យជា idea ចេះកម្មវិធីអីក៏យើងអាចធ្វើបានដែរអញ្ចឹងណាសំខាន់តើយើងចេះអីវិញទេអញ្ចឹងបើសិនជាយើងចេះតាមណាយើងធ្វើតាមនឹងទៅមិនចាំបាច់បែងចែកថាជាកម្មវិធីអីកម្មវិធីអីទេអ្នកខ្លះបើសិនជាអ្នកខ្លះវិញគាត់ធ្វើគាត់គូប្លង់តាមកម្មវិធីនេះអញ្ចឹងទៅអ្នកខ្លះគូប្លង់តាមកម្មវិធីនោះអញ្ចឹងទៅគាត់ដោយសារគាត់ចេះអាហ្នឹងហើយមួយទៀតដោយសារប្រទេសគាត់គាត់ប្រើអាហ្នឹងអញ្ចឹងគាត់ចេះអាហ្នឹងអញ្ចឹងខុសនេះគឺយើងរៀនគូប្លង់ជា Draftsman ខាង Structure ហ្នឹងគឺតាមកម្មវិធី ASD មានន័យថាកម្មវិធី AutoCAD Structural Detailing អញ្ចឹងណាអញ្ចឹងយើងរៀនពីអ្វីខ្លះទីមួយគឺយើងរៀនអំពីរបៀបដំណើរកម្មវិធីណារបៀបយើងណែនាំពី icon មួយចំនួននៅក្នុងកម្មវិធីហ្នឹងណាបន្ទាប់មកទៀតយើងមានជាប់ preference មានការគូសរសៃដែកណាបញ្ចូល template គេមានហើយអស់ហើយយើងគ្រាន់តែយកទៅប្រើឯងអញ្ចឹងយើងអត់ខាត់ពេលវេលាទេណារបៀបបង្កើត layer របៀបគូសរសៃដែករបៀបដាក់ plong ដាក់ zoom ហើយនឹង print ចេញធ្វើជាសិភៅតែម្ដងមានន័យថាមកចប់កម្មវិធីហ្នឹងធ្វើម៉េចឲ្យយើងចេះគូយើងអាចមានជំនាញមួយដើម្បីគូប្លង់ខាង structure បានអញ្ចឹងយើងរៀនតាមវីដេអូមានន័យថាអ្នកអស់គ្នា payment មកតាមមកខាងសាលាតាមវិធីណាក៏បានដែរដូចជាគណនី ABA គណនី Wing លេខទូរស័ព្ទទទួល Wing អីក៏បានដែរហើយតម្លៃសិក្សាហ្នឹងគឺ$25មានន័យថានៅពេលដែលអ្នកអស់គ្នា payment មកខាងសាលានឹង send មេរៀនឲ្យតាមរយៈ Telegram អញ្ចឹងអ្នកអស់គ្នានៅពេលដែលមើលមេរៀនហើយតែងតែឆ្ងល់ហើយមិនដែលអត់ឆ្ងល់ហើយអញ្ចឹងយើងមានក្រុម Telegram ដើម្បីសួរសំណួរអញ្ចឹងគ្រាន់តែថត screen មកអានេះវាមានន័យយ៉ាងម៉េចខាងខ្ញុំដែលមានគ្រូពីរនាក់នៅក្នុងហ្នឹងចាំឆ្លើយទៅឲ្យយើងវិញអញ្ចឹងគឺ support យើងរហូតដល់យើងចេះដូចគ្នាដែរអញ្ចឹងហើយមួយទៀតយើងចំណាញ់ពេលវេលាយើងទៅរៀននៅណាក៏បានពេលណាក៏បានមើលប្រមាណដងក៏បានដែរអញ្ចឹងបើសិនជាមានចំណាប់អារម្មណ៍អាចទំនាក់ទំនងលេខទូរស័ព្ទ0938831182ឬក៏0998831182ឬក៏លេខទូរស័ព្ទនៅខាងលើដូចគ្នាក្រែងខាងក្រោមនេះអត់ទៅច្បាស់មួយទៀតអ្នកនាងអាច message នៅប៊ូតុង message ខាងក្រោមដើម្បីសួរព័ត៌មានលម្អិតអំពីខុសមួយនឹងអរគុណ